សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel ប៉ាប៉ាញូបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីប្រចាំថ្ងៃថាមែនក្រោយព្យុះភ្លៀងចប់អាជីមានដំណឹងល្អហើយគឺដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវរបស់អាជីតើពេលនេះមានដំណឹងល្អគឺជាដំណឹងអ្វីព្រោះអាជីកំពុងតែជួបរឿងរ៉ាវព្យុះភ្លៀងជាច្រើនដែលធ្វើឲ្យមហាជនមានពាក្យខមមិននិងចេះតែលើកឡើងតគ្នានោះសូមប្រិយមិត្តជួយចុច Subscribe និង Like ដើម្បីទទួលបានព័ត៌មាននេះកាន់តែលម្អិតពី Channel ប៉ាប៉ាញូក៏ដូចជាទស្សនិកជនជាពិសេសអ្នកគាំទ្រទៅលើវិស័យអនឡាញលក់លេនិងពិតជាបានស្គាល់ច្បាស់ហើយថាអ្នកលក់លេតាមអនឡាញពីរអ្នកបងប្អូនគឺកញ្ញាអាជីនិងកញ្ញាអាមីដែលកំពុងតែមានឈ្មោះបោះសម្លេងខ្លាំងនៅក្នុងបណ្ដាញសង្គមទូទាំងស្រុកខ្មែរជាក់ស្ដែងនៅថ្មីនេះផងដែរយោងទាំងបទសម្ភាសន៍ដែលអ្នកគាំទ្រទាំងពីរបានផ្ដល់ឲ្យតាមរយៈលោកអ៊ឹមជីវ៉ានៅក្នុងនីតិសិល្បករកម្ពុជាកញ្ញាបានបញ្ជាក់ក៏ដូចជារៀបរាប់ពីរឿងតស៊ូដំបូងក៏ដូចជាប្រាក់ចំណូលដែលអ្នកទាំងពីរទទួលបានពីការលក់លេនៅក្នុងមួយថ្ងៃដោយឡែកមួយរយៈពេលចុងក្រោយនេះផងដែរចំពោះសុខភាពរបស់អ្នកលក់លេអនឡាញរូបនេះវិញហាក់មានបញ្ហាមិនសូវល្អជាពិសេសទើបតែជាសះស្បើយអំពីជំងឺក្រោយព្យាបាលចាដើមទ្រូងនោះយ៉ាងណាមិញក្រោយព្យុះភ្លៀងចប់សពគ្រប់ហើយផងដែរកញ្ញាអាជីបានទទួលដំណឹងដោយអាជីមានកូនហើយក្នុងនោះអាជីបានលើកឡើងថាអាជីមាន baby ហើយអាជីបានបញ្ជាក់បែបនេះប្រាប់ fan ជាសាធារណៈប៉ុន្តែមិនទាន់លម្អិតខ្លាំងនោះទេពីព្រោះនេះគ្រាន់តែជារូបភាពមួយជ្រុងតូចដែលយើងបានឃើញអាជីផុសរូបចាពិនិត្យមើលទឹកនោមតើវិជ្ជមានឬអវិជ្ជមានរឿងមានផ្ទៃពោះឬក៏ដូចជាមាន baby នោះអាជីបានផុសឃើញសញ្ញាវិជ្ជមានថែមទាំងបានបង្ហោះរូបទាំងនោះហើយនឹងភ្ជាប់ជាមួយនឹងពាក្យយ៉ាងខ្លីថាអាជីមាន baby ហើយគ្រាន់តែឃើញពាក្យនេះភ្លាមក៏ដូចជារូបនេះភ្លាមធ្វើឲ្យមហាជនក៏ដូចជាអ្នកគាំទ្ររបស់អាជីទាំងអស់មានការភ្ញាក់ផ្អើលនិងពោលពាក្យថាមែនក្រោយជួបព្យុះភ្លៀងចប់អាជីមានដំណឹងល្អបានប៉ុន្តែអាជីមិនទាន់រៀបរាប់ឲ្យលម្អិតនៅឡើយទេមិនដឹងថាមានមែនឬក៏ជាការសម្ដែងពីអាជីពីព្រោះពេលខ្លះអាចញ៉ាំងអារម្មណ៍ប្រិយមិត្តក៏ដូចជាមហាជនខ្លួនឲ្យមានការភ្ញាក់ផ្អើលក៏មានដែរដើម្បីឲ្យដឹងកាន់តែច្បាស់ថាតើអាជីពិតជាមានមែនឬអត់នោះយើងនឹងបានដឹងនៅវគ្គបន្តទៀតពេលអាជីចេញបកស្រាយលម្អិតពីរឿងរ៉ាវនេះផងដែរចាដូច្នេះអត្ថបទព័ត៌មានតកតងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា